្រសួងសាធារណការនិងដឹកជញ្ជូនបានចេញសេចក្តីជូនដំណឹងស្តីពីការរៀនបំពន់ដើម្បីប្រឡងបំពេញពិន្ទុសម្រាប់បានបើកបរអបពិន្ទុមួយចំនួននិងរៀនប្រឡងយកបានបើកបរឡើងវិញសម្រាប់អ្នកអបពិន្ទុនេះក៏យោងទៅតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃច័ន្ទទី17ខែមិថុនាឆ្នាំ2024ក្រសួងសាធារណការនិងដឹកជញ្ជូនបានចេញសេចក្តីជូនដំណឹងស្តីពីការរៀនបំពន់ដើម្បីប្រឡងយកពិន្ទុបន្ថែមសម្រាប់អ្នកបើកបរដែលបានបើកបរត្រូវបានដកពិន្ទុអស់មួយចំនួននិងការរៀនបំពន់ដើម្បីប្រឡងយកបានបើកបរជាថ្មីឡើងវិញសម្រាប់អ្នកបើកបរដែលបានបើកបរអស់ពិន្ទុឬពិន្ទុសូន្យនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី17ខែមិថុនាឆ្នាំ2024បានដឹងទេថាក្នុងរយៈពេលនៃការអនុវត្តកម្មវិធីដកពិន្ទុបានបើកបរនិងពីនៃបទល្មើសចរាចរណ៍ផ្លូវគោកដោយមន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកក្រសួងបានសង្កេតឃើញថាមានបានបើកបរមួយចំនួនត្រូវបានដកពិន្ទុនិងមួយចំនួនទៀតបានអស់ពិន្ទុក្នុងន័យសម្រួលដល់សាធារណជនដែលមានបំណងរៀនបំពន់ដើម្បីប្រឡងយកពិន្ទុបន្ថែមនិងរៀនបំពន់ដើម្បីប្រឡងយកបានបើកបរឡើងវិញក្រសួងសាធារណការនិងដឹកជញ្ជូនសូមផ្ដល់ទីតាំងមណ្ឌលផ្ដល់សេវាសាធារណៈដែលសាធារណជនអាចដាក់ពាក្យស្នើសុំរៀនបំពន់រួមមានដូចខាងក្រោមទី1ទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនទី2មជ្ឈមណ្ឌលបណ្ដោះបណ្ដាបើកបរយានយន្តធុនធ្ងន់ទី3ផ្សារទំនើប Eon Mall ភ្នំពេញទី4ផ្សារទំនើប Eon Mall សែនសុខទី5ផ្សារទំនើប Eon Mall មានជ័យទី6ផ្សារទំនើប Chipmong No Romol